Hello សួស្តីបងបងបាទថ្ងៃនេះមន់ថ្មីចូលស្តុកថ្មីថ្មីបងប្អូនណាបាទប្រភេទបាទ KTM 250 EXC-S 6D បងប្អូនណាឆ្នាំ2017បងប្អូនបាទនេះ 6D បាទមកស្អាតមកឆ្ងាយឆ្ងាញ់បងប្អូនណាបាទតែមស៊ីនមានបងប្អូនណាតែមនេះតែបកចេញទេបាទតែមបកចេញស៊ីស៊ីនអស់បងប្អូនណាបាទនៅសំណុំស៊ីនវាបាទអែមណាតូនេះបងប្អូនណាត្រូវការអីមកមើលនៅហាងបានបាទប្រភេទម៉ូតូស្អាតម៉ាស៊ីនអត់ដែលប៉ះសោទេកុងទ័រ2000គីឡូទេបាទចង្គៀងខ្ចីញញបងប្អូនណាបាទធានាឲ្យណា បាទប្រភេទម៉ូតូស្អាតស្អាតសំណុំសំណុំទេបងប្អូនដែលចូលចិត្តស្រឡាញ់ម៉ូតូស្អាតស្អាតអាចមកមើលនៅហាងបានបាទអានេះតំចូលថ្មីថ្មីហ៎បងប្អូនណាបាទអេមបាទស្មាបាទមើលបូមតែធ្វើណាបាទទេតែមានស្នាមធ្វើជួសជុលទេបងប្អូនចៅខ្សោនៅស៊ីនវាដែរឃើញទេបាទខ្ចៅបាទអេមបាទយកសាកយកអីនៅសំណុំមកវាទាំងអស់បាទធុងសាំងអីនេះខ្ចីញញបាទនៅស្នំនៅអេមបាទកៅគឺអត់មានសាច់តែមទេគឺកៅវាតែមគប់ពីក្រុមហ៊ុនមកបងប្អូនណាបាទនេះបកចេញទៀតនេះបាទហើយនេះម៉ូតូនេះអ៊ុតស្កុតហើយហើយបងប្អូនណាបងបងយកទៅអត់ចាំបាច់ថែមថយទេដោយសារអីយើងបានអ៊ុតស្អាតអស់ហើយបាទស្កុតអីមកស្អាតឲ្យបាទច្បាក់ម្ញងអីនៅថ្មីនៅស្អាតនៅសំណុំបាទស៊ីនមកវាបាទម្ញងរបស់ 6D ពណ៌ក្រូចបាទខ្នងក៏ 6D ដែរហេ 6D អស់បាទខោក្រុម 6D ដែរនៅមានលេខកូដអីរបស់វាអស់បងប្អូនណាបាទហើយបានក្រុមក្រូចបាទសេម៉ាឲ្យស្អាតកតុយមកអេមបាទហើយអានេះម៉ាស៊ីនតនីឲ្យបងប្អូនណាអត់ដែលប៉ះសោទេបងប្អូនយកទៅជិះមួយដល់មួយណាម៉ាស៊ីនមកឆ្ងាញ់បាទទៅទល់ឲ្យលេងឲ្យស្អាតបាទមានការពារប្រាំងបូមមុខបាទមកអេមបាទហើយមូតនេះនៅខ្ចេញញញបងប្អូននេះមើលនេះនៅខ្ចេញញញបាទអត់មានស្នាមមានលហើយអីទេបាទនៅស្រមអស់កុងទ័រអីមើលកុងទ័របាទកុងទ័របាទ2000គីឡូបងប្អូនណាបាទ2000គីឡូជាងហ្នឹងហើយដៃមិនស្អាតណានៅខ្ចេញញញអេមបាទស្តុបក្រោយមកស្អាតបាទហើយពួកនេះមានលេងមកឲ្យស្អាតអស់ហើយណាបាទគ្រឿងលេងមួយសេតអស់ហើយបងប្អូនយកទៅជិះមកឆ្ងាញ់បាទនេះការពារតួការពារកាទេបាទហើយនៅតែមក្នុងក៏នៅមានវាដែរបងប្អូននេះតែមក្នុងនៅ brand Motorrad បាទហើយនេះ brand របស់ Hasibi Sin ណាបាទបងប្អូនត្រូវការវាមានស្តុកនៅហាងលក់ស្រាប់ណាមានបាទបូមមានស្អាតណាឃើញទេបងប្អូនមានស្នាមមានដំដាប់អីណាបាទស្អាតអស់ម៉ាស៊ីននេះខ្ចីហ្នឹងស្អាតតែប៉ះសោទេហើយពួកនេះសិង្ហាលក្នុងទឹកបាទ 6D មានមួយសេតណាស្អាតបងប្អូនបាទបងប្អូនដែលចង់ដឹងតម្លៃអាចមកមើលហាងបានបាទម៉ូតូស្អាតស្អាតភ្លឹងភ្លឹងចេះបងប្អូនយកជិះមួយដល់មួយធានាឲ្យណាអត់លក់ម៉ូតូលួយលួយយកទៅកុំឲ្យមានបញ្ហាបងប្អូនយកទៅជាតិកាត់បាទធ្វើទុកចេះចុះអញ្ចឹងយើងលក់តែស្អាតស្អាតទេឥឡូវបងប្អូនណាបាទលក់តែម៉ូតូដែរវាភ្លឹងភ្លឹងយកទៅមួយដល់មួយហើយបងបងយកទៅជិះបាទមកឆ្ងាញ់ធានាគុណភាពឲ្យណានឹងតម្លៃណាបាទមើលខ្ញុំទេមើលអេមបាទអានេះនៅដើរអស់នេះនៅមួយ2 ETC មកអេមវាហេ។